សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកនៅរបៀបកណីកលាផ្ទៃដីចាដោយយើងតាំងដោយអសអេស How to find surface area របផ្ទៃកលាចតុកោណកែងគឺយើងយកបណ្ដោយគុណនឹងទទឹងដោយទទឹងយើងមាន20ម៉ែត្របណ្ដោយយើងមាន50ម៉ែត្រអញ្ចឹងពេលដែលយើងគុណទៅវាស្មើនឹង1000ម៉ែត្រការ៉េនេះនាំមកស្មើនឹង50ម៉ែត្រគុណ20ស្មើ1000ម៉ែត្រការ៉េបើយើងចង់គិតជា R វិញគឺយើងត្រូវយកផ្ទៃកលាដីទាំងមូលនេះផ្ទៃកលាដីទាំងមូលនេះវាមានចំនួន1000ម៉ែត្រការ៉េដោយ1 R វាស្មើនឹង100ម៉ែត្រការ៉េអញ្ចឹងយើងយក1000ម៉ែត្រការ៉េចែកនឹង100ម៉ែត្រការ៉េទៅវាស្មើនឹង10 R នេះព្រោះនេះយើងយកផ្ទៃដីទាំងមូល1000ម៉ែត្រការ៉េចែកនឹង100ម៉ែត្រការ៉េស្មើ10 R ព្រោះ1 R ស្មើនឹង100ម៉ែត្រការ៉េចាដូចនេះស្រែនេះមានផ្ទៃកលា1000ម៉ែត្រការ៉េឬក៏10 R ចាអ្នកខ្លះគាត់អត់ចេះគិតរឹបកលាផ្ទៃដីមិនហ្នឹងណាប៉ុន្តែមេរៀនហ្នឹងគ្រូបរៀនតាំងពីថ្នាក់ទី6ម៉ែចាអរគុណសូមជម្រាបលាបាយបាយ